ពិភពឬតកចម្លែកអស់ចានៅកម្ពុជាយើងនៅភ្នំពេញបងប្អូនបងប្អូនស្គាល់ហើយទល់មុខអ៊ីអនពីសែនសុកយើងហ្នឹងហើយថាមានគ្រប់បែបបត់ហ្មងហ្នឹងសំបីមានតែតែតិចខ្លាំងបងប្អូនអើយនេះខ្ញុំទៅ4នាក់ថ្ងៃហ្នឹងចង់ប្រមូលសិនបងប្អូនសបុតមួយអស់តែ5ដុល្លារណាការបើកដបងដបងមនុស្សធំ15ដុល្លារហើយកូនក្មេងក្រោម80អបក្រោម80សង់ទីម៉ែត្រអត់គិតលុយណាតែបើលើ80សង់ទីម៉ែត្រឡើងគឺម្នាក់8ដុល្លារតែថ្ងៃនេះចំ discount ម្នាក់5ដុល្លារស្មើហ្មងហើយនេះយើងចាប់ផ្ដើមចូលទៅហើយបងប្អូនចូលទៅយើងចាប់ផ្ដើមបន្ថែមជាមួយនឹងអាលងាហើយពាក់ស្រោមជើងស្បែកជើងដែលគេរៀបចំឲ្យមានបុគ្គលិកគេអញ្ចឹងណាអូខេសបាយដែរតើបងប្អូនក្មេងៗគាត់ចង់ចូលយូរហើយចេះតែរំអុកចឹងក៏បានទៅទៅណេជូនទៅលេងបងប្អូនណាខ្លះដែលចូលលេងហើយជួយខមមិនបបវិសោតិចមើលបើសម្រាប់នាងខ្ញុំគឺថាគូតែបន្ថែមស្រោមដៃទៅពីផ្ទះទៅរៀងក្រាស់ក្រាស់ឲ្យបើកូនពាក់អាវក្រាស់ក្រាស់ហើយទៅណាតិចខ្លាំងណាបងប្អូននៅក្នុងនឹងសីតនាភិបសឹងថាក្រោមដក10អង្សាសេទៀតបងប្អូនតិចខ្លាំងមែនទេនិស័យនៅក្នុងនឹងសតកនេះរូបត្រីបលែនរូបត្រីរូបកាថ្មរូបអណ្ដាកអីផ្សេងផ្សេងហ្នឹងសុទ្ធតែធ្វើចេញពីទឹកកកហើយគេលាបពណ៌មានរូបផ្សេងផ្សេងនេះទៅបងប្អូនឃើញជាស្ដាយហើយស្អាតមិនខ្វះកន្លែង selfie ទេប៉ុន្តែនឹងខ្ញុំត្រូវជែកលឹងស្ពឹកដៃហ្មងណាប៉ុន្តែក៏សប្បាយម្យ៉ាងដែរជាពិសេសជីនៅក្នុងនោះមានរំអិល ski អីគ្រប់មុខហ្មងតែតិចខ្លាំងបងប្អូនហើយនេះយើងចាប់ផ្ដើមចូលបន្តទៅជ្រៅទៀតហើយនៅខាងខាងនេះសត្វប្រភេទតកដុំនេះអូយសូខូលបងប្អូនអានេះចម្ការដែលយើងឡើងទៅហើយយើងរំអិលស្គីរំហូតចុះមានរូបកូសិលារូបអីអូយរូបច្រើនណាស់ទៅសើទឹកដៃជាងដែលធ្វើហ្នឹងណាគឺថាឆ្លាក់បានស្អាតស្អាតហើយនេះវាចាប់ផ្ដើមរលាយខ្លាំងអញ្ចឹងណាទម្រង់មុខអីក៏រៀងប្រែដែរបើធ្វើឲ្យថ្មីថ្មីទម្រង់មុខអីស្អាតហើយនេះកន្លែងជិះនៅតកទាំងអស់ហ្នឹងបងប្អូនយើងអាចជិះកំសាន្តបាននឹងខ្ញុំក៏បានជិះដែរទំនន់មិនមែនក៏រួចដែរណាអូខេហើយនេះពេលដែលកូនគាត់របេះលេវអាននឹងខ្ញុំទាញបិទពាក់មួកពាក់អីឲ្យវិញអញ្ចឹងណាដូចសារតិចខ្លាំងណាខ្លាចចេញទៅគាត់ឈឺផ្ដាសាយអញ្ចឹងទៅដូចសារនៅក្នុងនេះតិចស្រាប់តែយើងចេញទៅក្រៅសីតុណ្ហភាពសុទ្ធតែ38-40អង្សាពេលដែលយើងចេញក្រៅវិញនឹងខ្ញុំទៅប្រហែលជាម៉ោង7:00រសៀលដែរហើយប៉ុន្តែនៅតែក្តៅពេលដែលចេញមកហើយមានរូបផ្សេងផ្សេងកន្លែងនេះកន្លែងនៃគេទម្លាក់ព្រលឹងបងប្អូនតិចហើយមកទៅសុបាយហើយចេញមកសិនបងប្អូនយើងអាចចេញមកសិនណាកូនកូនតិចខ្លាំងពេកក៏យកគេមកក្រៅហើយក៏ទាទិញអីញ៉ាំនេះទិញព្រលមមួយជាមួយនឹងអានំអីមូមូស្នូសូកូឡានឹងខ្ញុំអត់ស្គាល់ឈ្មោះទេអូខេនេះខ្ញុំអត់សូមអត់និយាយតម្លៃណាបងប្អូនដែលតែញ៉ាំដឹងហីប៉ុន្តែអ្នកនំហ្នឹងឆ្ងាញ់ឆ្ងាញ់របស់គេចាប់ដើមញ៉ាំហើយកូនក៏ឃ្លានអ្នកក៏ឃ្លានដែរហើយញ៉ាំមួយយើងចេញមកក្រៅឲ្យវាដូចថាបាត់តិចបន្តិចញ៉ាំទឹកញ៉ាំអីហើយយើងចូលវិញបាននេះបេប៊ីខ្ញុំគាត់រំអិលស្គីលេងស្គីទឹកនេះគេដាក់ទ្រពគេដាក់មានប្រាប់ទ្រពពីខាងក្រោមហើយយើងរំអិលក៏សប្បាយមែនទែនដាក់ឲ្យរំអិលតតែ3ដងហ៎បងប្អូនមានកូនដែរចាញ់តិចខ្លាំងពាក់ស្រោមដៃឲ្យក្រាស់ពាក់កាក្រាស់ក្រាស់ឲ្យដូចសារតិចសាច់ខ្លាំងមែនទែនបងប្អូនខ្ញុំដកដៃកាន់ទូរស័ព្ទថតអត់មានពាក់ស្រោមដៃនឹងស្ពឹកខ្លាំងក្នុងដៃនឹងស្លេកតិចខ្លាំងមែនទែនហើយសបោកលាញ់ជីសម្រាប់ក្មេងហើយនេះនឹងខ្ញុំក៏បានឡើងជីដែរនេះឡើងជីលើសប្បាយដែរតាមិនតែក្មេងណាមនុស្សធំយើងក៏សប្បាយដែរគឺយើងបង
បងប្អូនអាចទៅលេងបានដោយសារឡើងមានប្រូម៉ូសិនបញ្ចុះតម្លៃដែរម្នាក់5ដុល្លារជូនម្ដងដៃស្គាល់ទៅដោយសារតែអាកាសធាតុត្រជាក់បែបនេះយើងធ្លាប់តែដឹងថានៅក្រៅប្រទេសអរគុណបងប្អូនជួបគ្នានៅវីដេអូ